ัยนี้ในขนมเรื่องสกาวพิบเซนเตียดใบกอมโตรซาทอมทางใบบันไดเปิดปกลุ่นลูกไซบานเลือกลางปีกำนายตำรงตลาดก้าใบมันจอบในตอนเพียบปัญหามีเรื่องเตี้ยได้บานลื่นเย็นเรื่องโกนโยบายกาเปียสะไซบานปัญหานี้นึงเฟอร์อย่างน่าได้ลูกไซยังเคยท่าการประโยชน์ประชาอำเภอปกลุ่นคือตรายการโจรวมปีปีประหลัดจีบไซคือจุนรองครัวให้นางสะไซบานจังในขนมปฏิได้เกอันวัดฉบับประชาอำเภอปกลุ่นประกอบด้วยสัตว์เพียบนั่นคือเกจมรุ่นอย่างมีฉบับได้ปีกากาเปียสะไซนี่ฉบับนี้สกเยิ้งใหม่สกเยิ้งใหม่ตอนกาเปียบานหล่อสกเยิ้งนั่นคือมันตอนมีฉบับหนึ่งเต้ทีมวยทีปียังเคยท่าได้ซาอัดฉบับนึงให้ได้ซายังมันตอนมีจุนกาฉบับหล่อในขนมกากาปีสะไซกาปีจุนดงครูจังจังเนี่ยได้กอดจุนดงครูให้สะไซนั่งกอดมันเฮียนจังมอกเธอสะไซนึงรีกาเตจังจีปัญหามุ้ยให้บัสันจีกะในอำเภอปกลุ้ยจีจีเรื่องมุ้ยได้เธอล้างดอยงงเงิดในขนมเพลงงงเงิดให้แหลกกำบังมันแต่นะไฮบัสันจียืงมันจุ่มรุ่งอ่อยมีนสะใสใจมาบ่มพลื้อเทคือยืงมันอายรกพอกตางดำไปดัตโตตอนตื่นเลยจุนสงสัยนางบานเทกอดตัวใบกอดมันตอนจุนจบเจ้าปัตนากอดจีจุนสงสัยมุ้ยไฮมีนแต่ตลาแกตลาคาเทได้จีเนะมีนสุดสำไรท่าตากอดมีนโตประชังมีนโตแต่ตรงกันในปกลุยหรืออัดจังดำไปรกพอกตางคือเถื่อการสะใสให้เถื่อการไอกระซับเซมเซนติดจราอ่อนไฮบัสันจียืงอดมีนฉบับนั้นคือมันมีนยุนนาการมันมีนกระตับกระบอกสถาบันรอดอเมริกาปีปุกอดเลยจังจีจนคลายแต่มดองบ้างจังเรื่องหลายฉบับนี้องการมาพิบหนึ่งจุ่มรนยุริโกเนี่ยนะครับแล้วนี่ยังมีนดำนังอ๋อบ้านดำนังอ๋อนั่นคือองค์เพียบประชังอำเภอปุกลุยรวมแตงคณะกรรมการติดต่อในรถสพีคณะกรรมการประชังอำเภอปุกลุยนักเสพเกตบอกสมานนั่งรวมสหการจมวยนั่งองค์เพียบประชังอำเภอปุกลุยกอดนั่งจับดาวมาเรียบจ้อมปงเรียงฉบับนี้ให้บานจังจีจีดำนังมวยล้อให้คางองกาสังคมสิเวลแต่งอ้อได้ทำการเลือกวิสัยอภิบาลกันล้อนี่คือสมสวากุ้มให้ยังนึงเตรียมครูนรู้จักใช้ในขนมกาปอดปัจจัยกติดำไปทำอย่างน่าเอาฉบับนี้อนามัติประกอบโดยคลำสาล้อให้อาโยจีจีกาบ้านตามสตองดาวอันตรายจีบ้านลูกเสือเรื่องก่อนเชิญเจ้ารวมในปัญหานี้บ้างตามพัดยังลึกตึกจัดเอาปีนัดมือเฉบับจะทรมีนในมีนสับทั้งไงนั้นแต่ยังเคยในฉบับนั้นกูกายสมรูลเมตรามวยจำนวนให้บันไทม์นำเมตรามวยจำนวนไอเมตรามวยได้ยังเลือกตึกจัดนั้นคือเมตราได้แปะป้อนไอท่าประกาศฉบับทำไมหรือก่อนกายสมรูลฉบับได้มีนั้นก่อนบันไทม์เมตรามวยได้บังห้าหนึ่งปีกาคาปีสะใสหรือก็เนี่ยได้พลมกระจายนู่นไปเอากดบางไฮในเอาไว้ได้กดมือเคยเปิดประกอบในมูลฐานหรือก็จุกันในเปิดประกอบแปะปอนหนังเปิดปกลอยที่ปีทราบจบแต่หนึ่งเรื่องหนึ่งได้ดำไปเอากดเรียกาหรือก็ดำไปกดดังปอมีหนังเปิดประกอบคือฉบับอำเภอปกลุยก็ยังสนาอิมีนกาไกสำรวจในเมตราได้แปะปอนตนังกาประกาศตรบสมบัติจิตสาธิณได้คือมีในท่าปัจจุบันนี้คือฉบับนักบานเลือกตึกจัดเอาอิมันตรีจิตวิเศษมันตรีถนัดนโยบายก็ประกาศตรบสมบัติจิตและขณะสาธิณจิตกันจบให้ดักในขนมตู้สำงานระบบองค์เพียบจังปุกปกลอยให้ตามได้ยื่นศึกษาเรียนสูตรปีประเทศได้เกี่ยวประชังเพื่อปกลอยบานโจกใจมาเนื้อคือได้คาดแต่ประกาศต้นในตรวจสัมบัติรบบมันตรีถนัดขั้วผู้รบรถตาบิบาลนั้นมันตรีนโยบายในคณะปะเซนเซนนั้นจะสาธิตนะไอ้ตามประปอนออนไลน์หรือก็ตามประปอนนามุ้ยนำไปดังยิ่งรู้ดอลสาธิตนะจนก่อนกอดไอ้คลอเมอร์หรือกอดไอ้ดังในดังเพลียมเพลียมพวกนั้นยังในเงียบเฉียงก็บอกบาดได้ไอ้นึกจะบ้านเปิดปุ๊บลุยก็ยังอิมิเอนกาไกสมรู้มวยเทียบได้คือมีตราเด็ดเปียปอนต์ตัวหนึ่งโซก็จวบ
អ្នកសូកក៏ជាប់អ្នកសូលសំណូកក៏ជាប់អ្នកសូកក៏ជាប់អ្នកស៊ីក៏ជាប់អញ្ចឹងគឺវាមើលមកចំណែកវាត្រូវហើយការគិតដំបូងវាត្រូវហើយគាត់ថាដើម្បីកុំឲ្យមានភាពរញ៉េរញ៉ៃនៅក្នុងសង្គមចេះតែចោតប្រកាន់អ្នកនេះចោតប្រកាន់អ្នកនោះប៉ុន្តែតាមពិតយើងមានយន្តការក្នុងការទទួលពាក្យបណ្ដឹងយើងមានយន្តការក្នុងការដោះស្រាយនៅពាក្យបណ្ដឹងអញ្ចឹងគឺគួរតែកែសម្រួលនៅច្បាប់នេះដើម្បីការពារកុំឲ្យអ្នកដែលគាត់បដិងនឹងឬក៏អ្នកដែលមិនចង់សោកអ្នកអីហ្នឹងគឺគាត់មានឱកាសក្នុងការតវ៉ាផងដែរដូចខ្ញុំមានបទពិសោធន៍អ្នកនៅក្បែរផ្ទះខ្ញុំមួយខ្ញុំថាមិនក៏អ្នកឯងបដិងមិនបើបើច្បាប់ថាខ្ញុំសោកក៏ជាប់អីក៏ជាប់ហើយជាងមិនឯងមិនសោកបើសោកបើមិនសោកបើសេវាខ្ញុំនឹងអត់ទៅណាធ្វើប្លង់ដីវាមិនទៅតោះលសោកបានថាវាបានជោគជ័យចាអរគុណបាទលោកនាងនេះគឺជាការផ្សាយផ្ទាល់កម្មវិធីពិសេសទិវាប្រឆាំងអំពើពុករលួយបាទអមញ្ញនេះយើងភ្ជាប់ទូរស័ព្ទទៅតាមបណ្ដាខេត្តដែលគេប្រពៃទិវានេះបាទនៅពេលព្រឹកគឺខាងសង្គមស៊ីវិលហើយចូលរួមដោយអាជ្ញាធរមូលដ្ឋានទៀតផងថ្ងៃនេះខាងអង្គភាពឆាងអំពើពុករលួយគេនឹងប្រពៃដែរហើយមានផ្សាយតាមទូរទស្សន៍ទៀតបាទចាហើយយុទ្ធនាការយើងគឺយើងជជែកអំពីបណ្ដាញចាបំបីបណ្ដាញអំពើពុករលួយចាឥឡូវមុននឹងបន្តជូនទៅកាន់វាគ្មិនទាំងពីររូបនោះយើងសូមស្វាគមន៍ប្រិមិត្តយើងសិនចាគឺលោកសុកមកពីភ្នំពេញសូមជម្រាបសួរលោកសុកចាសួស្តីផល្លានិងវត្តីចាសួស្តីបងសុខសប្បាយបាទសប្បាយបាទនេះថ្ងៃនេះខ្ញុំមានអារម្មណ៍មិនអស់ចិត្តដូចលោកវត្តីនិយាយនៅក្នុងតែឈុតឃោសនាខ្លីមិនអញ្ចឹងខ្ញុំមានសួរលោកវត្តីមិនផងបាទមានសួរបាទវត្តីមិនលោកបច្ចិស័យនិងលោកសឿងសរឿនបាទស្គាល់លោកទាំងពីរទេបាទអត់ស្គាល់ទេប៉ុន្តែខ្ញុំស្គាល់មិញហ្នឹងបាទបាទជម្រាបសួរឥឡូវលោកមិនអស់ចិត្តរឿងអីសុំជួយចាប់ផ្ដើមបាទខ្ញុំមិនអស់ចិត្តហើយខ្ញុំសូមចាប់ផ្ដើមបន្តិចហើយសុំទោសខ្ញុំអាចនឹងព្យាយាមសង្ខេបមែនទែនដោយសារខ្ញុំនឹងប្រិមិត្តផ្សេងក្នុងកម្មខ្ញុំមាន3ចំណុចដែលខ្ញុំត្រូវនិយាយដោយសារខ្ញុំចាប់បានមិញហ្នឹងតាមពិតជាចំណុចទី3ដែលខ្ញុំចង់និយាយប៉ុន្តែមិញខ្ញុំចាប់បានតែចំណុចនឹងមុនគេដូច្នេះខ្ញុំលើកវាជាចំណុចទី1ចំណុចទី1លោកមានប្រសាសន៍មិញថាអ្នកស្ទប់ក៏សោកអ្នកសោកក៏ជាប់អ្នកដែលទទួលសំណូកគេនឹងទទួលខ្ញុំលើកឧទាហរណ៍ជាក់ស្ដែងដូចអីដែលអ្នកដែលនៅចិត្តខាងផ្ទះរបស់លោកនឹងមានប្រសាសន៍មុខមិញហ្នឹងត្រូវហើយតែប៉ះសិនបើខ្ញុំអត់សោកទេគឺការងាររបស់ខ្ញុំអត់ជោគជ័យទេប្របាទមកពិតជាប្របាទតួយ៉ាងដូចខ្ញុំតភ្លើងអញ្ចឹងគាត់តែគេមកចុះមកតដាក់បណ្ដាញភ្លើងដែរគាត់នឹងមកថតរូបពីទីខ្ញុំ5រៀលដល់ពេលបន្តមកគេមកចាប់ខ្សែគេទាញខ្សែដាក់នឹងគេមកចាប់បកគោលើខ្ញុំគេទាញខ្ញុំ10រៀលទៀតដល់ពេលខ្ញុំចុចទៅសួរខាងភ្លើងខាងអគិសនីថាធំមកគេថាទេអត់ត្រូវទៅអញ្ចឹងទេហើយខ្ញុំវាប្របាដែរពីព្រោះតែខ្ញុំអត់ភ្លើងប្រើបើសិនជាខ្ញុំមិនធ្វើសួរខ្ញុំបានអីខ្ញុំបានអីប្រើហើយខ្ញុំវាល្ងងណាស់អគិសនីខ្ញុំមិនដឹងព្រោះខ្ញុំគិតថាប្រសិនបើខ្ញុំមិនឲ្យគេទេខ្ញុំខ្លាចភ្លើងរបស់ខ្ញុំមានបញ្ហាអីឬក៏វាអាចយូរអីចឹងទៅនេះគឺជាចំណុចមួយចំណុចទី2ដែលខ្ញុំចង់ចាប់អារម្មណ៍តើតោងទៅនឹងច្បាប់ដែលលោកតមានប្រសាសន៍មិញថាបានលើកទឹកចិត្តខ្ញុំថាមិនគួរប្រើពាក្យលើកទឹកចិត្តទេគឺតម្រូវឲ្យមន្ត្រីទាំងអស់ហ្នឹងប្រកាសនៅប្រព័ន្ធសម្បត្តិរបស់ខ្លួនតម្រូវមិនលើកទឹកចិត្តទេតម្រូវពីព្រោះច្បាប់គឺជាអំណាចមួយធំណាអំណាចមួយធំអញ្ចឹងមិនគួរប្រើពាក្យលើកទឹកចិត្តទេប្រើពាក្យថាតម្រូវហើយអីដែលខ្ញុំឆ្ងល់នៅពេលដែលប្រកាសដាក់ជាបញ្ចប់ហើយដាក់ជាសម្ងាត់ទៅទៀតហ្នឹងដូចជាមិនកណាមអញ្ចឹងវានៅតែដូចជាដដែលណាដូចពាក្យមួយថានិយាយដូចអត់និយាយអញ្ចឹងចំណុចទី3ដែលខ្ញុំចង់សួរនេះគឺជាសំណួរដែលខ្ញុំចង់សួរទៅវិញលោកវាគ្មានទាំងពីរអំពើពុករលួយតើឋានៈណាដែលគេកាត់បានខ្ញុំលើកឧទាហរណ៍ដូចខ្ញុំសពថ្ងៃជាអ្នកភ្លេងខ្ញុំជាអ្នកភ្លេងហើយមានឈ្មោះកណ្ដាលយើងនិយាយតែឈ្មោះកណ្ដាលអញ្ចឹងចុះគេហៅខ្ញុំទៅលេងភ្លេងគេប្រាប់ម្ចាស់បុណ្យថា150ក្នុងមួយថ្ងៃហ្នឹងប៉ុន្តែដល់ពេលគេឲ្យខ្ញុំគេឲ្យតែ75ទេហើយគេស៊ីដល់តែ75ទៀតតើចំណុចនេះចាត់ទុកថាជាអំពើពុករលួយដែរឬទេហើយប្រសិនបើចាត់ទុកថាជាអំពើពុករលួយតើយើងអាចប្តឹងក្រុមហ៊ុននឹងបានទេឬអាចប្តឹងឈ្មួញកណ្ដាលនឹងបានទេប្រសិនបើមានករណីបែបនេះទៀតអរគុណទុកឱកាសឲ្យប្រិមត្តក្រោយចូលរួមចាសូមជម្រាបលាសូមបន្តជួបលោកវីរៈនៅភ្នំពេញសូមជម្រាបសួរលោកវីរៈចាជំរាបសួរបាទលោករះថ្ងៃនេះយុទ្ធនាការចូលរួមប្រឆាំងអំពើពុករលួយសារសំខាន់គឺបំបែកបណ្ដាញអំពើពុករលួយលោកចាប់អារម្មណ៍ដូចម្ដេចបាទបាទសូមជំរាបសួរដល់វិទ្យការនិងសូមជំរាបសួរលោកមិត្តទីបាទបាទជំរាបសួរបាទអឺ
ហើយខ្ញុំចាប់អារម្មណ៍ដែរពីទីសម្បត្តិហ្នឹងហើយខ្ញុំមិញខ្ញុំចាប់អារម្មណ៍ថាការដែលប្រកាសទ្រព្យសម្បត្តិហ្នឹងឥឡូវប្រិយមិត្តបានលើកឡើងហើយខ្ញុំថាតែមកថែមិនដឹងថាច្បាប់ហ្នឹងធ្វើហ្នឹងសម្រាប់តកាពីប៉ះពួកគ្នាវាហ្នឹងទេនិយាយអូបាក់ស្ដាប់ដូចទៅមិនរស់ស្ដាប់ទេវាធ្វើច្បាប់សម្រាប់តកាពួយពីមន្ត្រីដែលពុករលួយគ្នាវាហ្នឹងបាទវាមិនដែលណាពាក្យថាប្រកាសទ្រព្យសម្បត្តិយើងគួរតែឲ្យសាធារណជនគេស្ដឹងដែលថាប្រកាសឲ្យដាក់ក្នុងសំបុត្រហើយយល់លេខឲ្យគេតាពីសិទ្ធិបុគ្គលសបល់យោឯណាបើសិនជាខ្ញុំតែនេះជានាយករដ្ឋមន្ត្រីវិញខ្ញុំអត់មានធ្វើអញ្ចឹងដូចពួកហ្នឹងអញ្ចឹងទេចាហើយខ្ញុំចង់សួរទៅលោកវិស្មិនផងដែរសួរថាតើទៅមកឧទាហរណ៍ប្រាប់ប្រជាពលរដ្ឋផងថាតើនៅប្រទេសណាខ្លះដែលគេប្រកាសប្លុកសម្បត្តិឲ្យដាក់ក្នុងសរុបសម្បត្តិដូចស្រុកខ្មែរអញ្ចឹងណាទៅមកឧទាហរណ៍ជាលើលើអ្នកប្រជាពលរដ្ឋខ្មែរអាយ៉ាតាក់ទងច្បាប់អ្នកស៊ីហើយអ្នកសូមានទៅដូចគ្នាខ្ញុំថាថាបីដូចជាជំរុញឲ្យរឿងហ្នឹងវាកាន់តែកប់ទៅជើងទៅជ្រៅទៅណាខ្ញុំថាផ្ដើមដែលប្រព្រឹត្តនៅអំពើពុករលួយជ្រើនៅមន្ត្រីសាធារណៈជ្រើនៅមន្ត្រីដែលមានក្នុងតួនាទីនៅតំបន់ផ្សេងៗអញ្ចឹងណាគាត់ផ្ដើមឡើងគឺគាត់ចាក់ពីលុយទៅដល់មិនខ្ញុំមិនជឿថាវិជាប្រវត្តិគាត់សបាយចិត្តនឹងយល់លុយតបដើរឲ្យគេព្រោះកម្លាំងយើងឈាមរបស់រោទីកបាក់មែនទេបាទមកកាក់មករៀលមកតបានសំលុយបានហ្នឹងលោកវិរៈដោយសារតែថ្ងៃនេះជាថ្ងៃយុទ្ធនាការលោកមានជាសារអ្វីបើសិនជាលោកឃើញមានបញ្ហាបែបនេះមានជាសារអ្វីចូលរួមនៅក្នុងយុទ្ធនាការចា៎បាទខ្ញុំគាត់ចូលរួមជាថ្ងៃនេះថ្ងៃ9ធ្នូខែធ្នូបាទបាទអេអរទីវាប្រជាអំពើពុករលួយចា៎ចា៎ខ្ញុំគាត់ញ៉ាតាទៅជាប្រវត្តិថាយើងត្រូវប្រឆាំងនៅអំពើពុករលួយនេះយើងខ្ញុំអត់និយាយទៅជាប្រវត្តិព្រោះថាមាននិយាយប្រវត្តិខ្លះចាក់ដូចនេះណាប៉ុន្តែចំណែកខ្ញុំវិញខ្ញុំទីហោថាខ្ញុំមិនសប្បាយចិត្តហើយក៏មិនចង់ទៅតែសោះយកលុយទៅសូគេហ្នឹងខ្ញុំសុខចិត្តការងារដែលត្រូវរហ័សក៏មិនរហ័សខ្ញុំសុខចិត្តថប់ទៅដល់អធិហោខ្ញុំទៅរត់ការធ្វើអីតិចតួចចឹងណាហើយបើគេទៀលគឺខ្ញុំអត់ទៅចាចុះបើសិនជាលោកប្រើពាក្យថាមិនសោកតែម្ដងទៅកុំប្រើពាក្យមិនចង់ចាខ្ញុំមិនសោកតែមិនសោកខ្ញុំនិយាយថាមិនសោកបាទខ្ញុំហើយជួនកាលការងារចាអរគុណច្រើនលោកវិរៈដោយសារតែយើងពិបាកក្នុងការទំនាក់ទំនងចាសូមជម្រាបលាសូមអនុញ្ញាតទទួលប្រិមិត្តមួយរូបទៀតលោកចៅចិត្តបាទលោកចៅចិត្តនៅភ្នំពេញសូមខ្លីៗទេបាទជំរាបសួរលោកចៅចិត្តបាទជំរាបសួរអ្នកសម្របសម្រួលនិងជំរាបសួរវិស្វមិនផងបាទខ្ញុំមកខ្លីបន្តិចបាទអរគុណសូមជើញបាទខ្ញុំចង់និយាយការចូលរួមក្បួនធម្មយាត្រាដើម្បីហែទៅបញ្ឆាំងបំបត្តិនឹងអំពើពុកលួយអីចឹងណាតាមការយល់ឃើញរបស់ខ្ញុំខ្ញុំថាដូចជាមិនដូចវាអត់មានសេដ្ឋភាពហ្មងវាគិតថាបានតែធម្មយើងធ្វើជាហេតុនាំឲ្យកើតអាការហែហោមនឹងប៉ិននិយាយពីសេដ្ឋភាពនៃការងារវាអត់មានសេដ្ឋភាពទេសម្រាប់ខ្ញុំធ្វើមិនទៅដើម្បីមានសេដ្ឋភាពអញ្ចឹងបាទសម្រាប់ខ្ញុំខ្ញុំថាដើម្បីឲ្យសេដ្ឋភាពអស់ទាំងហ្នឹងតំណាងយើង55នឹងបូកខាងរដ្ឋាភិបាលប្រមាណទៀតបូកទៅវា123ហ្នឹងណាយើងត្រូវកែច្បាប់បរិរដ្ឋធម្មនុញ្ញនឹងចេញព្រោះថានេះយើងមើលអាច្បាប់ប្រសិទ្ធភាពនៃការងារសម្អបបត្តិអំពើពុករលួយនិយាយរឿងថាអ្នកទីអ្នកសោកមានសួរប៉ុណ្ណឹងគ្នាឥឡូវខ្ញុំសួរថាពិធីករថាអបប្រមាណថាពិធីករអ្នកកាន់ការងារកន្លែងអំពើពុករលួយហ្នឹងចុះហើយដល់ពេលចាំរត់ទៅរឿងធ្វើរឿងស្អីមួយអបប្រមាណថាលោកមិនសញ្ញាឲ្យបើខ្ញុំបកខំរឿងហ្នឹងវាត្រូវថាខ្ញុំត្រូវសោកអញ្ចឹងមកថាបាទប្រសិទ្ធភាពនៃការងាររឿងធ្វើពុករលួយសម្រាប់ខ្ញុំថាអត់ប្រើបកាបានទេវាបានដែរវាបានត្រង់អតិថិជនទូទាំងអស់ហ្នឹងណាតែថាមិនអាចទទួលយកបានអញ្ចឹងបានថាដើម្បីឲ្យប្រសិទ្ធភាពនៃការងារហ្នឹងជាក់លាក់ណាតំណាងយើង55អ្នកហ្នឹងត្រូវធ្វើការរឿងហ្នឹងហើយបើសិនតែមើលតំណាងយើងចូលទៅហ្នឹងអត់មានតែយ៉ាធ្វើដែរប៉ុន្តែរៀបរៀងចឹងនិយាយរឿងហុងកុងហ្នឹងកាក់ដៅដល់កាក់សាលដូចអ្នកហ្នឹងក្រៅឆាកហ្នឹងណា
ចឹងបានថាប្រសិទ្ធភាពនៃការងារហ្នឹងអត់មានមានសិទ្ធិឯខ្លាំងខ្លាទេសម្រាប់បងខ្ញុំអរគុណលោកចៅចិត្តសូមជម្រាបមិនថាដើម្បីឲ្យរឿងហ្នឹងមានប្រសិទ្ធភាពទៅណាតើវាមិនយល់ដូចខ្ញុំដែរព្រោះធ្វើផ្សេងពីខ្ញុំខ្ញុំមានចំនួនមួយអរគុណលោកចៅចិត្តបាទគាត់ចាញ់នោះអើងបបាត់អង្គើពុកអលួយពុកអីហ្នឹងខ្ញុំថាបំដាញប្រជាពលរដ្ឋទូទាំងប្រទេសជាអ្នកម្ចាស់ប្រទេសហ្នឹងហើយសម្ញាច់ចិត្តឲ្យមើលទៅអ្នកណាដែលគេនិយាយមិនមានពិការណាខ្លួនឯងហើយយើងសម្ញាច់ចិត្តយកទៅ5ឆ្នាំអរគុណសូមជម្រាបលាលោកចៅចិត្តចាស់ដែលអស់ម៉ោងទៅហើយចាស់បាទអញ្ចឹងខ្ញុំសូមសរុបប្រិមត្តទាំង3រូបជួនលោកវាគ្មិនទាំង2រូបលោកពិសីនិងលោកសរឿនបានឆ្លើយម្នាក់បន្តិចបាទជួនលោកពិសីមុនសូមជួយបាទសូមអរគុណតកតងនឹងការប្រកាសទ្រព្យសម្បត្តិហ្នឹងគឺបាទជាបញ្ហាមួយដែលយើងដឹងទាំងអស់គ្នាហើយនៅប្រទេសយើងគឺមានមេត្រានៅក្នុងច្បាប់ប្រចាំអំពើពុកលួយគេតម្រូវមិនមែនលើកទឹកចិត្តទេតាមពិតគេតម្រូវមែនឲ្យមន្ត្រីមួយចំនួនណាឋានៈខ្ពស់ខ្ពស់ណាដែលគេកំណត់ឋានៈធម្មតាត្រូវប្រកាសហ្នឹងគឺត្រូវប្រកាសប៉ុន្តែការប្រកាសនេះដោយសម្ងាត់បាទនេះជាបញ្ហាសម្ងាត់ត្រង់ថាជាទូទៅនៅក្នុងប្រទេសផ្សេងគឺគេប្រកាសជាសាធារណៈបាទនៅប្រទេសម៉ាឡេស៊ីនៅប្រទេសសិង្ហបុរីនៅប្រទេសដទៃទៀតដែលគេមានច្បាប់ប្រចាំអំពើពុកលួយដែលមានលក្ខខណ្ឌល្អហ្នឹងគឺគេជំរុញឲ្យមានប្រកាសជាសាធារណៈហើយប្រជាពលរដ្ឋដឹងជាទូទៅថាមន្ត្រីរូបណាឈ្មោះអីកាន់តំណែងណាគាត់មានទ្រព្យសម្បត្តិប្រមាណគាត់មានផ្ទះប្រមាណគាត់បានលុយចំណូលហ្នឹងពីណាមកគឺគេមានការបញ្ជាក់ថាលុយដែលគាត់ប្រកាស1លានដុល្លារហ្នឹងគឺគាត់បានពីបើកហាងនេះមួយប៉ុណ្ណេះកន្លះលានគាត់ធ្វើនេះមួយបានកន្លះលានទៀតគាត់លក់ដីបាន250,000ទៀតអញ្ចឹងគេបូកសរុបទៅគឺស៊ីសងគ្នាស្មើគេអាចទទួលយកបានអញ្ចឹងថវិកាដែលជាចំណូលរបស់គ្រួសារមួយមួយហ្នឹងគឺត្រូវតែមានការបញ្ជាក់ច្បាស់ពីខាងសង្កត់ខាងសវនកម្មទៀតបញ្ជាក់ថាលុយហ្នឹងគឺបានពីហ្នឹងមែនដោយឡែកនៅប្រទេសយើងហ្នឹងគឺប្រកាសដែរដល់ប្រកាសសម្ងាត់ដល់ប្រកាសសម្ងាត់អញ្ចឹងទៅគឺមានតែមន្ត្រីឋានៈខ្ពស់ប្រមាណរូបទេដែលដឹងអំពីទ្រព្យសម្បត្តិរបស់បុគ្គលដែលជាមន្ត្រីសាធារណៈហ្នឹងហើយប្រជាពលរដ្ឋអត់ដឹងដល់ពេលប្រជាពលរដ្ឋអត់ដឹងគាត់អាចចូលរួមបានទេបាទនេះជាបញ្ហាគាត់អាចចូលរួមក្នុងការត្រួតពិនិត្យថាតើមន្ត្រីរូបហ្នឹងគាត់មានលុយច្រើនម្ល៉េះហើយគាត់មានលុយមកពីណាមន្ត្រីខ្លះយើងមិនហ៊ានសន្ថានទេប៉ុន្តែមន្ត្រីខ្លះគាត់មានប្រាក់ចំណូលផ្សេងផ្សេងមែនណាពីការរកស៊ីរបស់គាត់ពីផ្សេងផ្សេងគាត់ថាកាលណាយើងអត់ប្រកាសច្បាស់ជាបរិអដឹងជួនកាលគេម៉ៃគាត់ដែរគេថាម៉េចក៏គាត់មានម៉េះណាអញ្ចឹងជាបញ្ហាមួយពិបាកមែនទែនហើយយើងបាននឹងកំពុងជំរុញឲ្យអង្គភាពប្រចាំអំពើពុកលួយកែមេត្រានឹងមួយដែលធ្វើម៉េចជំរុញឲ្យមន្ត្រីដែលមានកាតព្វកិច្ចប្រកាសហ្នឹងប្រកាសទ្រព្យសម្បត្តិហើយអង្គភាពប្រចាំអំពើពុកលួយគួរតែបញ្ចេញព័ត៌មាននេះជាសាធារណៈបាទតកតងទៅនឹងបញ្ហារបស់បាទលោកវិរៈបាទលោកវិរៈណាតកតងទៅនឹងបញ្ហាដែលគាត់ថាធ្វើម៉េចតកតងទៅនឹងការប្រឆាំងពើពលួយគាត់ថាកុំសោកហើយបើគាត់វិញគាត់លើកឧទាហរណ៍ថាគាត់នឹងមិនសោកទេគាត់សុខចិត្តធ្វើតាមដំណើរខ្ញុំគាត់ថានេះជាឆន្ទៈមួយដែលគួរឲ្យកោតសរសើរបាទនៅយើងដឹងការប្រឆាំងពើពលួយពិបាកណាស់ហើយយើងត្រូវការការលះបង់ខ្លះដែរសម្រាប់យើងជាប្រជាប្រដ្ឋសំខាន់ជាងគេគឺយើងត្រូវតែទាមទារឲ្យមានការផ្លាស់ប្ដូរទាមទារឲ្យមានការប្រឆាំងអំពើពុករលួយហើយបើយើងទាមទារក្នុងទ្រង់ទ្រីធំរដ្ឋាភិបាលចង់អញ្ចឹងគឺគាត់ត្រូវធ្វើហើយអញ្ចឹងបើសិនជាបុគ្គលមួយរូបជាវិជាប្រដ្ឋគាត់ឈប់សោកបាទគាត់អាចបំបែកសង្វាក់នៃអំពើពុករលួយបំបែកប្រព័ន្ធអំពើពុករលួយហ្នឹងតាមរយៈទី1គឺគាត់ខ្លួនឯងជាបុគ្គលហ្នឹងមិនសោកតែម្ដងហើយក៏មិនស៊ីសំណូកដែរនេះជាចំណុចមួយល្អហើយខ្ញុំកោតសរសើរហើយជំរុញឲ្យប្រជាពលរដ្ឋធ្វើដូចគ្នាលោកចៅចិត្តមិញថាដង្ហែក្បួនប្រឆាំងអំពើពុករលួយគ្មានតែបានប្រយោជន៍អីទេបាទលោកវិស័យបាទបាទជាចំណុចមួយចាប់ផ្ដើមហើយការដង្ហែក្បួននេះបង្ហាញអំពីការបង្ហាញអំពីឆន្ទៈរបស់ប្រជាពលរដ្ឋនៅក្នុងការជំរុញឲ្យមានការប្រឆាំងអំពើពុករលួយពីសំណាក់រដ្ឋាភិបាលពីសំណាក់ស្ថាប័នពាក់ព័ន្ធទាំងអស់នៅក្នុងប្រទេសប្រជាធិបតេយ្យមនុស្សដែលមានក្រុមដែលមានអំណាចជាងគេមិនមែនសមាជិកសភា23រូបនឹងទេមិនមែននាយករដ្ឋមន្ត្រីបាទមិនមែននាយករដ្ឋមន្ត្រីដែលកាន់អំណាចនឹងទេមិនមែនអង្គនីតិទាំង3នឹងទេដែលមានអំណាចដែលមានអំណាចធំអ្នកដែលមានអំណាចធំគឺប្រជាពលរដ្ឋបើសិនជាប្រជាពលរដ្ឋយើងបិទភ្នែកមិនទៀមទាអំណាចទាំងអស់ហ្នឹងគាត់ធ្វើស្រេចចិត្តអញ្ចឹងយើងអាចប្រមូលផ្ដុំគ្នាបង្កើតជាសម្លេងមួយហើយទៀមទាឲ្យអំណាចទាំងអស់ហ្នឹង
បំរើប្រជាពលរដ្ឋជាជាងបំរើខ្លួនឯងជាបុគ្គលអញ្ចឹងការដង្ហែក្បួននេះជាចំណុចមួយក្នុងការរួមចំណែកធ្វើឲ្យមានសម្លេងប្រជាពលរដ្ឋហើយយើងសង្ឃឹមថារដ្ឋាភិបាលនឹងស្ដាប់ឮសម្លេងនឹងការទាមទាររបស់ប្រជាពលរដ្ឋហើយអាចឈានទៅដល់ការកែតម្រង់ថ្មីៗនេះខ្ញុំបានឮប្រសាសន៍របស់នាយករដ្ឋមន្ត្រីគាត់បានលើកឡើងពីចំណុចមួយចំនួនដែលទទួលស្គាល់អំពីចំណុចខ្វះខាតរបស់រដ្ឋាភិបាលគាត់លើកអំពីប្រព័ន្ធតុលាការនឹងមិនផ្ដល់យុត្តិធម៌ជូនប្រជាពលរដ្ឋហើយមានការផ្ដល់សេវាយឺតយ៉ាវជូនប្រជាពលរដ្ឋបាននេះជាចំណុចមួយដែលសម្បីតែថ្នាក់ដឹកនាំកម្ពុជាក៏គាត់ទទួលស្គាល់ដែរហើយគាត់ទទួលស្គាល់ថាបញ្ហាការផ្ដល់សេវាសាធារណៈជូនប្រជាពលរដ្ឋនឹងមិនបានល្អហើយគាត់ខ្លួនឯងដែលជាគណៈបកប្រជាជននឹងគាត់ថាគាត់នឹងចាប់ដើមធ្វើការកែតម្រង់មួយអញ្ចឹងនេះជាចំណុចមួយចាប់ដើមជាខ្លឹមសារភាសាមែនជាពាក្យសម្ដីមែនប៉ុន្តែយើងសង្ឃឹមថាគាត់អាចឈានទៅដល់ការកែតម្រង់ពិតប្រាកដមួយជាចំណុចល្អអរគុណលោកពិសីចាប់លោកសរឿនមានអីចូលរួមបន្ថែមហើយក៏ដូចជាអនុសាសន៍នៅក្នុងយុទ្ធនាការផងយើងចាខ្ញុំគិតថាអ្វីដែលសំខាន់គឺយើងបើកចំហនៅព័ត៌មានតាំងពីព័ត៌មានពាក់ព័ន្ធនឹងផ្នែកច្បាប់តាំងពីព័ត៌មានពាក់ព័ន្ធនឹងតម្លៃសេវាហើយយើងឃើញដែលរដ្ឋាភិបាលតាមរយៈក្រសួងមហាផ្ទៃដែលគាត់រៀបចំឲ្យមានតម្លៃសេវាហ្នឹងគឺជារឿងមួយដែលចាំបាច់សម្រាប់ឲ្យប្រជាពលរដ្ឋកម្ពុជាយើងគាត់ដឹងហើយមន្ត្រីរាជការហ្នឹងគាត់ដឹងហើយទី2រឿងសំខាន់ដែលខ្ញុំយល់ស្របតាមពិស័យដែរគឺសំខាន់ការយល់ដឹងនិងការចូលរួមរបស់ប្រជាពលរដ្ឋគឺជាតម្រូវការចាំបាច់ហើយជាអតិភិបតែម្ដងសម្រាប់គាត់ក្លមមើលហើយនឹងប្រើប្រាស់សេវាដែលទៅតាមតម្លៃដែលគេបានកំណត់ហើយនឹងទី3ខ្ញុំគិតថាសារដែលសំខាន់ដែលបងប្អូនប្រជាជនគាត់ចង់បាននោះគឺឲ្យច្បាប់ដែលមានជាធរមាននឹងគឺកែសម្រួលនៅមាត្រា3សំខាន់នឹងគឺតកតងទី1ពាក់ព័ន្ធទៅនឹងរៀបចំយ៉ាងណាការពារអ្នកដែលជាជនជាសាក់សៃឬក៏ការពារអ្នកដែលប្លំកចាយនឹងហើយទី2គឺត្រូវបើកចំហប្រកាសទ្រព្យសម្បត្តិនឹងជាសាធារណៈហើយនឹងទី3កែសម្រួលមាត្រាដែលពាក់ព័ន្ធទៅនឹងអ្នកសូកក៏ជាប់អ្នកស៊ីក៏ជាប់ហើយរឿងសំខាន់មួយទៀតគឺជំរុញយ៉ាងម៉េចដែលយើងទទូចហើយទទូចទៀតគឺប្រព័ន្ធតុលាការនឹងគឺត្រូវធានាឲ្យបាននៅភាពយុត្តិធម៌បើមិនដូច្នោះទេគឺធ្វើឲ្យកម្ពុជានឹងកាន់តែមានវិបត្តិកាន់តែធ្ងន់ធ្ងរដោយសារតែតុលាការលោកសឿនអាចឆ្លើយខ្លីជូនលោកសុកបានទេគាត់សួរជារឿងផ្ទាល់ខ្លួនទេប៉ុន្តែកុំឲ្យលោកអស់សង្ឃឹមលោកខំចូលរួមរឿងគេជួលថ្លៃមុខរបរភ្លេង150ទៅឲ្យ175ថាលោកតានឹងជាអំពើពុករលួយដែរបើយើងមើលជារូបភាពយើងមិនអាចវិនិច្ឆ័យថានឹងជាអំពើពុករលួយឬក៏អីទេអានឹងចាត់ទុកជាតម្លៃសេវាមួយហើយជាការតាមពិតជាការឯកភាពគ្នារវាងអ្នកទាំង3នឹងទេទាំង3ភាគីនឹងណាហើយបើសិនជាយើងចាត់ទុកនឹងជាអំពើពុករលួយគឺអត់មានទេព្រោះបងជាអ្នកដែលលោកសុកនឹងគឺជាអ្នកទទួលនៅតម្លៃចរចាជាមួយអ្នកនោះហើយអ្នកនោះគាត់ជាងជារបៀបរស់ស៊ីមួយប៉ុន្តែបើតម្លៃសេវានៅក្នុងរដ្ឋថាឥឡូវហ្នឹងសបុតកំណត់មួយគេកំណត់យក $10,000 $10,000រៀលក្នុងការចុះសបុតកំណត់ហើយមន្ត្រីរាជការនោះគាត់ទារយក12,000ឬក៏13,000អាហ្នឹងគឺជាអំពើពុករលួយអរគុណលោកសឿងសរឿននាយកប្រតិបត្តិនៃគណៈកម្មាធិការកម្មាធិការសហប្រតិបត្តិការដើម្បីកម្ពុជាលោកបច្ចពិសីនាយកកម្មវិធីនៃអង្គការអំណាភិបកម្ពុជាអញ្ជើញចូលរួមវាគ្មិនក្នុងកម្មវិធីពិសេសថ្ងៃនេះទិវាប្រចាំអំពើពុករលួយលើប្រធានបទបំបែកបណ្ដាញអំពើពុករលួយបានចា៎ហើយសូមអរគុណដល់ប្រិមិត្តដែលតែងតែស្ដាប់កម្មវិធីរបស់យើងតាំងពីដើមរហូតដល់បញ្ចប់ខ្ញុំមកវិធីនឹងអ្នកស្រីសាយផល្លាអ្នកសំណក់សម្រួលសូមអរគុណសូមជម្រាបលាបាទ